មកកាន់ដោយបានមកផ្នែកទីតាក្រុមសូមអរគុណបន្ទាប់ពីយើងវាកងអស់រយៈពេល2ខែមកហើយឥឡូវនេះគឺថាលោកគ្រូនាយកបានដឹកនាំសិស្សានុសិស្សទាំងអស់គ្នានៅសាលាវិទ្យាល័យចំណេះទូទៅនិងបច្ចេកទេសកំពង់ឈើទាលលោកគ្រូបានកោះហៅសិស្សានុសិស្សទាំងអស់គ្នាដើម្បីមកចូលរួមសម្អាតបរិស្ថានឲ្យបានស្អាតក៏ដូចជាថ្នាក់រៀនផ្នែកនីមួយៗឲ្យបានភ្លឺចែងចាំងឆ្នាំសិក្សាចាស់ផ្លាស់ចូលឆ្នាំសិក្សាថ្មីចំណែកឯបងប្អូនដែលជាសិស្សានុសិស្សទាំងអស់គ្នាគឺថាខិតខំប្រឹងប្រែងបោសសម្អាតជូតបន្ទប់ថ្នាក់រៀនរបស់ពួកគេរៀងៗខ្លួនដើម្បីចាំទទួលនៅមេរៀនថ្មីៗដែលលោកគ្រូអ្នកគ្រូដាក់ឲ្យទាំងយ៉ាងកន្លែងនេះសំទោសលោកគ្រូអ្នកគ្រូផងបាទរៀងកំ pl ែងបន្តិចហើយខំថាលោកគ្រូអ្នកគ្រូនឹងដាក់មេរៀនឲ្យកាន់តែច្រើនដើម្បីឲ្យពួកខ្ញុំកត់កុំឲ្យខ្ជិលបាទតោះចូលសាច់រឿងយើងវិញគឺថាថ្ងៃទី1ខែ11 2025ហ្នឹងគឺថាយើងបើកវេនសនការហើយដូច្នេះហើយយើងត្រូវស្រាប់ដំបូងមានលោកគ្រូអ្នកគ្រូដែលគាត់បានស្រាវជ្រាវរកអ្វីដែលថ្មីមកបង្ហាត់បង្ហាញឲ្យយើងចេះដឹងបានរៀនខ្ពង់ខ្ពស់អរគុណលោកគ្រូអ្នកគ្រូដែលខិតខំពន្យល់ណែនាំដល់ល្អឥតខ្ចោះដល់កូនសិស្សទាំងអស់គ្នាដូច្នេះជូនពរឲ្យលោកគ្រូអ្នកគ្រូមានសម្រស់កាន់តែស្អាតអាយុកាន់តែវែងកាត់មកដល់កន្លែងនេះវិញគឺថាពួកម៉ាក់ខ្ញុំសុទ្ធតែល្អគឺថាចេះរៀបចំតុកៅអីមកឆ្ងាញ់តែម្ដងបាទចំណែកឯកន្លែងនេះគឺថាប្រុសស្អាតស្រីស្អាតយើងមិនដឹងថាមកពីណាទេឃើញកាមេរ៉ាលើកដៃពីរតែម្ដងសង្ស័យលោកគ្រូឲ្យទៅលាងបន្ទប់ទឹកទេយ៉ាងពួកគាត់បើថាលោកគ្រូអ្នកគ្រូដេញឲ្យទៅលាងបន្ទប់ទឹកគឺថាញញឹមបិទមាត់មិនខ្ជិបទេហ៎ឡាមកថាហ៊ានេះវិញគឺថាធ្វើទាំងហាលផងសើចផងធ្វើទាំងហាលគ្មានវិលអីមិនតិចបាទអ្នកនរគ្នានៅសាលានេះអ្នកនរគ្នាជួយ share វីដេអូនេះមួយផងទៅបាទជាពិសេសមិត្តភ័ក្តិរបស់ខ្ញុំតែម្ដងឃើញវីដេអូរបស់ខ្ញុំគឺថាអូសចោលតែម្ដងហើយកន្លែងនេះថតឲ្យសិស្សច្បងមួយតើគឺថាឈរត្រៀបត្រើយ